លោក James Madison ធ្លាប់មានឈ្មោះល្បីល្បាញថាជាបិតារដ្ឋធម្មនុញ្ញព្រោះលោកមានតួនាទីសំខាន់ក្នុងកិច្ចប្រជុំអនុសញ្ញាស្ដីពីរដ្ឋធម្មនុញ្ញនៅឆ្នាំ1787លោក James Madison ជាមិត្តភក្តិចំណិតរបស់លោក Thomas Jefferson ពួកលោកទាំងពីរបានបង្កើតស្នាដៃផ្នែកនយោបាយមួយដ៏សំខាន់លោក James Madison បានព្យាយាមបញ្ជាសហរដ្ឋអាមេរិកពីចំនួនជាមួយបណ្ដាប្រទេសនៅអឺរ៉ុបតែបានដឹកនាំប្រទេសធ្វើសង្គ្រាមជាមួយចក្រភពអង់គ្លេសនៅឆ្នាំ1812ក្រោយពេលអង់គ្លេសបានលូកដៃចូលក្នុងកិច្ចការនាវារបស់សហរដ្ឋអាមេរិកហើយក្នុងអំឡុងសង្គ្រាមនោះកងទ័ពអង់គ្លេសបានឡំព័ទ្ធទីក្រុងវ៉ាស៊ីនតោនរដ្ឋវិមានកាពីតូលសតវិមាននិងវិមានរដ្ឋាភិបាលដទៃទៀតជាច្រើនក្នុងនាមជាប្រធានាធិបតី Madison បានដើរតាមមេគានយោបាយដែលធ្វើឲ្យសេដ្ឋកិច្ចសហរដ្ឋអាមេរិករីកចម្រើនព្រមទាំងបានពង្រីកទឹកដីទៅកាន់ភាគខាងលិចផងដែរ James Madison កើតនៅថ្ងៃទី16ខែមីនាឆ្នាំ1751នៅក្នុងស្រុក Port Conway រដ្ឋ Virginia លោក James ជាកូនច្បងក្នុងចំណោមបងប្អូន12នាក់James បានទៅសិក្សាជាមួយគ្រូឯកជនបន្ទាប់មកក៏បានចូលរៀននៅសាលា Donald Robertson School ហើយក្នុងពេលដែលលោកមានអាយុ18ឆ្នាំលោកក៏បានចូលរៀនក្នុងមហាវិទ្យាល័យ New Jersey លោកចូលចិត្តមុខវិជ្ជាផ្នែកនយោបាយជាងគេបន្តទៅនេះជាប្រវត្តិការងាររបស់លោកមានដូចជាឆ្នាំ1771លោកបានរៀនចប់មហាវិទ្យាល័យ The College of New Jerseyនៅឆ្នាំ1779លោកបានជាប់ឆ្នោតជាសមាជិកកងទ័ពតាល់ Congress នៅឆ្នាំ1789លោកបានបម្រើការនៅក្នុងកិច្ចប្រជុំ Constitutional Convention នៅឆ្នាំ1789លោកបានជាប់ឆ្នោតជាសមាជិកតំណាងរាស្ត្រសហរដ្ឋអាមេរិកនៅឆ្នាំ1794លោកបានរៀបការជាមួយនឹងនាងដូលីផេនថូតនៅឆ្នាំ1801លោកទទួលការតែងតាំងជារដ្ឋមន្ត្រីក្រសួងការបរទេសនៅឆ្នាំ1808លោកបានជាប់ឆ្នោតជាប្រធានាធិបតីទី4របស់សហរដ្ឋអាមេរិកនៅឆ្នាំ1812លោកទទួលបានយោបល់ឲ្យធ្វើសង្គ្រាមជាមួយអង់គ្លេសដែលក្នុងគណៈលោកជាប់ឆ្នោតអាណត្តិថ្មីនៅឆ្នាំ1829លោកបានបម្រើការនៅ Constitutional Convention ប្រចាំរដ្ឋ Virginia នៅចុងក្រោយនៅថ្ងៃទី28ខែមិថុនាឆ្នាំ1836លោកបានទទួលមរណភាពនៅឯផ្ទះគ្រួសារឯម៉ុងពីលីយេ